បានស្វាគមន៍មកកាន់វីដេអូទី2គឺខ្ញុំនិយាយពី positive ប្រយោគស្របក្នុង presentation ជីផបបច្ចុប្បន្នកាលធម្មតាគឺវាមានទម្រង់ IUV day ជាប្រធានហើយយើងមិនចាប់អារម្មណ៍នឹងប្រធាននេះអមិនផ្សេងចាប់អារម្មណ៍នឹងប្រធានមែនយើងមើល verb verb come from Cambodia watch TV every night ហើយមិនបានខ្ញុំដាក់ he see it ដោយផ្នែកហើយ come from Cambodia ដូចគ្នាតែផ្នែកផងមាន es មាន es or s ចឹងមើលទាំងអស់គ្នា i នេះគឺជាឯកវចនៈ u នេះគឺជាបរិយទី2ឯកវចនៈ v នេះបរិយទី2ឯកវចនៈ d នេះបរិយទី3ឯកវចនៈក្នុងប្រធានបែបនេះគឺយើងត្រូវប្រើជាមួយនឹង con តែវាអត់មាន s ទេព្រោះវាគឺជាឯកវចនៈបរិយទី1និងបរិយទី2ក្នុង presentation ធម្មតាហើយ he see it នេះ he នេះគឺជាបរិយទី1ពហុវចនៈ see នេះក៏ចឹងដែរបរិយទី1ពហុវចនៈដូចគ្នាអញ្ចឹងគួរតែចងចាំទាំងអស់គ្នាគឺក្នុងការប្រើប្រាស់កិរិយាសព្ទទៅលើប្រធានដែលជាបរិយទី1ពហុវចនៈនិងបរិយទី1ឯកវចនៈគឺវាខុសគ្នាត្រង់សម្រាប់បរិយទី1ដែលជាឯកវចនៈគឺយើងត្រូវប្រើ come មានអីទេតែបើពហុវចនៈគឺយើងត្រូវតែថែម s ឬ es ជានិច្ចក្នុងប្រយោគដែលយើងប្រើជាមួយបរិយទី1ពហុវចនៈអញ្ចឹងចាំទាំងអស់គ្នាគឺត្រូវថែម s ឬក៏ esOkay, I come from Cambodia. វាអត់មាន s ទេ វាជាឯកវចនៈ បរោះទី1 បាទ បន្តិចទៀតខ្ញុំនឹងបង្ហាញអំពីវីដេអូបន្តពីនេះក្នុង Present Simple ធម្មតាដែរតែក្នុងនេះគឺយើងគួរតែចាំទាំងអស់គ្នាគឺវាខុសគ្នាតាធំ verb verb នេះគឺមានការថែម es ឬក៏ s សម្រាប់ប្រធានដែលជាឯកវចនៈភុវចនៈក្នុង presentation simple បាទអញ្ចឹងវីដេអូនេះខ្ញុំសូមបញ្ចប់ប៉ុណ្ណឹងសិនព្រោះនឹងមានវីដេអូបន្តទៀតបាទសូមអរគុណ